Hello everyone. Welcome to English Grade 6. សូមស្វាគមន៍ចំពោះការចូលមកទស្សនានៃការសិក្សាភាសាអង់គ្លេសថ្នាក់ទី6។បាទអញ្ចឹងថ្ងៃនេះផងដែរលោកគ្រូនឹងលើកឡើងមកទៅត a ងទៅនឹងការសិក្សាភាសាអង់គ្លេសថ្នាក់ទី6នៅគម្រិតបឋមសិក្សា។បាទអញ្ចឹងមុននឹងចូលដល់ការសិក្សាភាសាអង់គ្លេសរបស់យើងសូមអ្នកទាំងអស់គ្នាជួយចុច like ជួយចុច subscribe និងបើករូបកੰដឹង ដើម្បីទទួលបានវីដេអូថ្មីថ្មីជាបន្តទៀតបាទអញ្ចឹងកុំអាយរំកាំយូចូលទៅដល់ការសិក្សាភាសាអង់គ្លេសរបស់យើងទាំងអស់គ្នាបាទបាទហ្នឹងហើយបងប្អូនទាំងអស់គ្នាតោះឥឡូវយើងតចូលមេរៀនរបស់យើងទៀតបាទទៀតតងទៅនឹង English Grade 6របស់យើង បាទអញ្ចឹងយើងបន្តពីវីដេអូមុនបាទវីដេអូមុនយើងបានសិក្សាទៅដល់ section B បាទអញ្ចឹងវីដេអូនេះយើងចូលដល់ section C បាទអញ្ចឹងយើងបន្ត chapter 1 Your time and activity មានន័យថាពេលវេលានិងសកម្មភាពយេអញ្ចឹងយើងចូល unit 3 Feeling happy បាទអារម្មណ៍សប្បាយរីករាយយេអញ្ចឹងវីដេអូមុនយើងសិក្សាអំពី section B បាទហើយវីដេអូនេះយើងចូលដល់ section C បាទ section C គឺ conversation じゃ conversation បាទអញ្ចឹងមុនពេលចូលដល់មេរៀនរបស់យើង conversation លោកគ្រូនឹងរំលឹកពាក្យដែលយើងបានសិក្សាកាលពីវីដេអូមុនមកហើយបាទអញ្ចឹងយើងរំលឹកសិនបាទじゃ remind じゃទី1គឺយើង មានពាក្យថាដូចនេះបាទទាំងអស់គ្នាបាទហើយពាក្យរូបភាពទាំងអស់ហ្នឹងតើភាសាអង់គ្លេសយើងនិយាយយ៉ាងយ៉ាងដូចនេះបាទបាទអញ្ចឹងរូបភាពទី1នេះតើភាសាអង់គ្លេសយើងនិយាយយ៉ាងម៉េចបងប្អូនបាទមើលកត់ក្បងធ្វើໄວបាទអញ្ចឹងរូបភាពទី1គឺ watch យេរូបភាពទី2គឺ television យេហើយរូបភាពទី3គឺ school yeah រូបភាពទី4 bus yeah នៅរូបភាពទី5គឺ happy yeah happy បាទហើយចឹងចម្ពោះពាក្យទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាសង្ឃឹមថាជ័យបកប្រែអស់ហើយបាទពាក្យនឹងអស់ហ្នឹងយើងរៀនកាលពីវីដេអូមុនបាទអញ្ចឹងយើងចូលទៅដល់ conversation របស់យើងតែម្ដងបាទតចូលដល់ conversation របស់យើង Yes នេះបងប្អូនមើលរូបភាពហ្នឹងគឺតតាងតនឹងនៅក្នុងអត្តបត្រសិភើរបស់យើងគឺអឺមានរូបភាពបែបហ្នឹងបាទប៉ុន្តែលោកគ្រូបានដកស្រង់នៅអត្តបត្រចេញពីសិភើរបស់យើងដោយលោកគ្រូសរសេរជាអក្សរធំធំងីងីបងប្អូនទាំងអស់គ្នាបានមើលបាទបាទអញ្ចឹងទី1 Kisutha What time do you get up? Yeah. What time do you get up? Yeah, anh chắc đó Đại Ku xong tình yêu của chú lại I get up at 5 o'clock Yeah, I get up at 5 o'clock Yeah Chắc đó cách xong tình yêu How do you go to school? Yeah How do you go to school? Yeah, ឯកូសន្តានីគាត់ឆ្លាយមកវិញ. I go to school on foot. Yeah, I go to school on foot. Yeah. ជឿដល់កិច្ចសន្តានីទី 3. Yeah, when do you play badminton? when do you play badminton? yes. i play badminton at half past four. yeah, i play badminton at half past four. yeah. who do you play with? who do you play with? ញ៉េនេះគ្រូគាត់ឆ្លើយមកវិញ I play with my mother I play with my mother Yes បាទអញ្ចឹងចម្ពោះសន្តានីទាំងអស់ហ្នឹងបងឃើញអឺបងឃើញពាក្យដែលគ្រូបាន highlight ពណ៌ក្រហមបាទអញ្ចឹងគឺជា keyword នៅក្នុងអត្ថបទសន្តានីរបស់យើងហ្នឹងបាទលោកគ្រូលើកឡើងមក បន្ទែមនៅ keyword ដែលយើងអឺសិក្សាបន្ថែមទៅលើកិច្ចសន្ទនាហ្នឹងបាទអញ្ចឹងយើងមើលឃើញពាក្យកក្រហមបាទអសក្រហមហ្នឹងបាទមានពាក្យ play with យ៉ា play with badminton បាទហើយនឹងសន្ទនាបន្ទាប់ខាងលើយ៉ាមាន get up ហើយនឹង on on food បាទ អញ្ចឹងពាក្យទាំងអស់នេះអឺបងៗអាចបកប្រែបាននេះបាទអញ្ចឹងអឺយើងចូលទៅដល់ការសិក្សា keyword របស់យើងតែម្ដងបាទបាទហើយចាំយើងបកមកបកប្រែកិច្ចសន្ទនីរបស់យើងយ៉ាង keyword យ៉ាងអញ្ចឹង keyword ទី1គឺ badminton យ៉ាង badminton យ៉ាងអញ្ចឹង badminton ហ្នឹងយើងប្រែថាកីឡាវិស័យ បាទកីឡាវិស័យយ៉ាបេតមិនយ៉ា keyword ទី2 play យ៉ា play យ៉ា play យើងប្រែថាថាលេងបាទនៅក្នុងកិច្ចសន្និធិរបស់យើងគឺ play with បាទ play with មានន័យថាលេងជាមួយយ៉ាលេងជាមួយយ៉ា keyword ទី3 get up យ៉ា get up មានន័យថាក្រោកពីពីកេង yeah topic เกณฑ์និង keyword ទី4 on foot yeah on foot មានន័យថាដោយថ្មើរជើង yeah ដោយថ្មើរជើង yes បាទអញ្ចឹងក្នុងអត្ថបទសន្ទនាលោកគ្រូបានលើកឡើងនៅ keyword ចំនួន4ហ្នឹងមកសិក្សាបន្ថែមបាទសម្រាប់បងប្អូនទាំងអស់គ្នាយកទៅសិក្សាឲ្យបានចងចាំបាទ បាទអញ្ចឹងយើងបកទៅរៀនបកប្រែមួយឃ្លាមួយឃ្លាតែម្ដងតកតងតឹងសន្ទនារបស់យើងឡើងវិញបាទអញ្ចឹងយើងបកទៅរៀនបកប្រែបាទអញ្ចឹង clear ទី1យ៉ានៃកិច្ចសន្ទនាទី1យ៉ា what time do you get up យ៉ា what time do you get up អញ្ចឹងយើងប្រែថាម៉េច get up យើងប្រែថាក្រោកពីគេងតើ what time គឺសួរអំពីអំពីម៉ោងញ៉ែអញ្ចឹង what time do you get up មានន័យថាតើអ្នកក្រោកពីគេងនៅម៉ោងប៉ុន្មានប៉ុន្មានញ៉ែតើអ្នកក្រោកពីគេងនៅម៉ោងប៉ុន្មាន yes yeah. បន្តទៀតដល់ឆ្លើយមកវិញញ៉ែ i get up at 5 o'clock បាទអញ្ចឹងមានន័យថាខ្ញុំក្រោកពីគេង នៅម៉ោង5:00នាទីឬក៏ម៉ោង5ម៉ោង5គត់យ៉ែម៉ោង5គត់យ៉ែអញ្ចឹងចូលដល់កិច្ចសន្ទនាទី2យ៉ែ How do you go to school យ៉ែ How do you go to school យ៉ែអញ្ចឹងយើងប្រែថា school យើងប្រែថាសាលាយ៉ែដល់ How do you go to school យើងប្រែថាតើអ្នកទៅសាលាដោយ sawai ញ៉ែតើអ្នកទៅសាលាដោយ sawai ឬក៏តើអ្នកទៅសាលាដោយវិធីណាញ៉ែដោយមធ្យោបាយណាញ៉ែអញ្ចឹងដល់ដៃគូក៏ឆ្លើយមកវិញ I go to school on foot ញ៉ែ I go to school on foot មានន័យថាខ្ញុំទៅសាលាដោយថ្មើរ ម yeah. right, yeah. yeah. ៉ៅជើងញ៉ែ keyword របស់យើងមិញហ្នឹងគឺ on foot on foot ប្រែថាថ្មថ្មជើងញ៉ែតថ្មជើងញ៉ែចូលដល់កិច្ចសន្ទនាទី3ញ៉ែ when do you play badminton ញ៉ែ when do you play badminton បាទអញ្ចឹងមានន័យថាម៉េច badminton មិញយើងប្រែថាកីឡាវីស័យញ៉ែ when គឺយើងសួររក ពេលណែពេលវេលាណែសុរោ២ពេលវេលាឬក៏ម៉ោងបាទអញ្ចឹង when do you play badminton ញ៉ែ badminton បាទតើអ្នកលេងកីឡាវិស័យនៅពេលនៅពេលណែញ៉ែតើអ្នកលេងកីឡាវិស័យនៅពេលណែញ៉ែដល់ឆ្លៅមកវិញ I play badminton at half past 4ញ៉ែខ្ញុំ លេងគីឡាវិស័យនៅម៉ោង4កណ្ដាលយ៉ានៅម៉ោង4កណ្ដាលយ៉ាអញ្ចឹងជើដល់កិច្ចសន្ទនាចុងក្រោយរបស់យើងយ៉ា Who do you play with យ៉ា Who do you play with យ៉ាដល់គាត់ឆ្លើយមកវិញអូសំតោអឺយើងបកប្រែសិនយ៉ា Who do you play with បាទ play with យើងប្រែថាលេងជាមួយបាទតើ who do you play with តើអ្នកលេងជាមួយនរណាយះ who ប្រែថានរណាយះ who do you play with តើអ្នកលេងជាមួយនរណានរណាយះដល់គាត់ឆ្លើយវិញ I play with my mother យ yeah, ះ I play with my mother មានន័យថាខ្ញុំលេងជាមួយម្តាយរបស់របស់ខ្ញុំ ញាក់ខ្ញុំលេងជាមួយម្តាយរបស់ខ្ញុំបាទអញ្ចឹងអឺសម្រាប់វីដេអូថ្ងៃនេះគឺតកតងទៅនឹង conversation សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងបាទសូមបងប្អូនទាំងអស់គ្នាអាចកាត់មេរៀននឹងទុកមើលហើយរៀនសន្តានជាមួយនឹងអ្នកណានដែលគាត់អាចនិយាយជាមួយនឹងយើងបាននៅក្នុងផ្ទះរបស់បងប្អូនទាំងអស់គ្នា ប <smgli>, <hermano> ាទបងបងអអាចរៀននិយាយតាមកិច្ចសន្តានាហ្នឹងទៅបាទជាមួយនឹងអ្នកតែនៅក្នុងផ្ទះរបស់យើងអ្នកណាដែលចេះអញ្ចឹងយើងអាចរៀនសន្តានាហ្នឹងជាមួយនឹងគាត់ទៅបាទបាទអញ្ចឹងមានតែប៉ុណ្ណឹងបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺមានតែត្រឹមប៉ុណ្ណឹងបាទសូមបងប្អូនទាំងអស់គ្នាយកទៅសិក្សានៅផ្ទះបានតាមទៀតបាទហើយយើងអាចយកកិច្ចសន្តានានេះ ពីសន្តានីជាមួយនឹងអ្នកនៅក្នុងផ្ទះរបស់បងប្អូនទាំងអស់គ្នាតែអ្នកណាគាត់ចេះអញ្ចឹងយើងអាចរៀនសន្តានីជាមួយគាត់ទៅបាទហើយពាក្យទាំងអស់នេះបងអូនអាចយកទៅសិក្សាបន្ថែមឲ្យចੌងចាំបានល្អបាទចំពោះអ្នកដែលមិនទាន់ចុច Subscribe សូមជួយចុច Subscribe លើ Channel របស់ខ្ញុំផងហើយបើករូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីជាបន្តបន្តទៀតបាទ ហើយបងប្អូនមានចម្ងល់ឬក៏មានជាមតិអីតាក់ទងទៅនឹងវីដេអូនៃការសិក្សាភាសាអង់គ្លេសហ្នឹងបងប្អូនអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំទៅខ្ញុំនឹងឆ្លើយតបរាល់ខមមិនរបស់បងប្អូនបាទអញ្ចឹងមានតែប៉ុណ្្នឹងបាទសូម Thanks for watching បាទសូមអរគុណសម្រាប់ការចូលមកទស្សនានៃការសិក្សាភាសាអង់គ្លេសនៅក្នុង channel LBT club ញ៉ែជាចុងក្រោយសូមអ្នកទាំងអស់គ្នាជួយចុច like បាទហើយចំពោះអ្នកដែលមិនទាន់ចុច subscribe សូមជួយចុច subscribe និងបើករូបកណ្ដឹងផងបាទអញ្ចឹងវីដេអូក្នុងថ្ងៃនេះគឺសូមបញ្ចប់តែត្រឹមប៉ុណ្្នឹងបាទសូមអរគុណបាយបាយ